បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់មកសាជាថ្មីរវាងការប្រកួតស៊ីសាច់ហត់ឈាមអាប៉េហើយនិងអាកុចបាទឥឡូវនេះគឺប្រកួតហូបអាឡាក់ពុកម៉ែបងប្អូនទាំងអស់គ្នាមួយអ្នកមួយចំហៀងអ្នកណាហូបអត់អស់គឺត្រូវក្បាលមួយអាឡាក់នេះអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនទស្សនារោគចាំយូរមកមកទស្សនាការហូបទាំងអស់គ្នាតោះចាប់ដើម1 2 3អ្នកណាចាញ់ប្រកាសជាត្រូវហើយអញអស់មុនចង់ពួកឯងបាច់លឿនគ្នាបាទអញ្ចឹងគឺវីដេអូមកមានប៉ុណ្ណឹងពួកម៉ែបងប្អូនទាំងអស់នេះចាំជួបគ្នាវីដេអូក្រោយៗទៀតបាយបាយ